ច្រើនពោញញោមតតិភិបនិងសកម្មភាពដំណើរការនៃការកសាងកុដិនិងសាលាក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដែលអង្គខ្ញុំប្រកាសអាត្មាភាពលូនសុវត្ថិតែងតែអពាវនាវបណ្ឌិបាទញាតញោមជាហោហាណាផងដែរគឺថ្ងៃនេះគឺញាតញោមឃើញហើយតតិភាពនៃការបូកស៊ីម៉ង់ពោខាងក្រៅជាងជាងខាងក្រៅបងពោហើយខាងក្រៅការបូកចិត្តហើយចិត្តបានលៀបថ្នាំចិត្តអីទីដល់ច្រើនពោអត្តភាពខាងក្រៅដែលកំពុងដំណើរការបូកជញ្ជាំងខាងក្រៅកណាបោកជញ្ជាំងស្មើហើយអស់ហើយគឺលៀបថ្នាំលៀបថ្នាំខាងក្រៅច្រើនពោហើយបន្ទាប់ពីលៀបថ្នាំហើយគឺដាក់បង្អួចកញ្ចក់បន្ទាប់ពីដាក់បង្អួចកញ្ចក់ហើយគឺវាចាប់ទុកថាដូចហើយជឿនក្រៅមកហើយប៉ុន្តែនៅក្រាលការ៉ូនោះការ៉ូយើងបានពេញមកហើយបងនេះបោកហើយហើយនេះច្រានពោបោកហើយគឺវាអលងច្រានពោញាតញោមឃើញវាអលងពោហើយយើងក៏ណបៀកថ្នាំបើបៀកថ្នាំ2តង់ណាពី1តង់ហើយបានដាក់1តង់ទៀតមិនបានអលងទេអញ្ចឹងវាច្រើនដំណាក់កាលណាញាតញោមយើងឃើញយើងមើលទៅថាឯដូចជាមិនសមអស់ច្រើនតែតាមពិតគឺអស់រាប់ម៉ឺនដុល្លារច្រើនពោសំឡងមួយមួយអ
ូនេះជន់កដាលវិញមែនជន់កដាលអូហើយខាងនោះគឺបន្ទប់ខាងឆ្វេងអូនេះមានបង្អួចចូលគឺ2អូមានទ្វារចូលគឺ2មានបង្អួចគឺ6ច្រើនពោបើញាតិញោមចូលបន់ជួយទ្វារជួយបង្អួចសមណមោទនី300ដុល្លារបង្អួច1ណាញាតិញោមកសាងពីដែកនិងកញ្ចក់នេះនេះបង្អួច1ក៏ហើយទៅខាងនោះទៀតក៏2ក៏ហើយទៅខាងនោះទៀតក៏3ហើយទៅខាងនោះទៀតក៏4ពោ4ហើយទៅខាងនោះទៀត5ហើយទៅខាងនោះទៀត6ញាតិញោមឃើញទេក៏ហ្នឹងជាស្ដែងណាញាតិញោម6ដល់ទ្វារគឺ2ញាតិញោមឃើញចុះអញ្ចឹងអរគុណលោកប៉កសម្បត្តិលោកប៉កសម្បត្តិនិងភរិយាអ្នកស្រីហុកច័ន្ទណូរិទ្ធីពីសន្តានាកាលីហ្វ័រញ៉ាអាមេរិកតាមរយៈលោកតាជូបសារ៉េតបានចូលបច្ច័យផ្នែកខាងកសាងទ្វារនេះញាតិញោម450ដុល្លារហើយចូលតុករៀន2តុកអាអានេះតុករៀនញាតិញោមជាងកំពុងធ្វើរងាយមិនទាន់គ្រប់នៅឡើយទេតុករៀន1 50ដុល្លារញាតិញោមតើអ្នកតុកកសាងពីឈើជារានគោបានញាតិញោមមានសទ្ធាចូលបន់ផ្នែកតុកក៏សូមអនុមោទនីណាញាតិញោមបានបន់កសលឆាណាស់ព្រោះតុករៀនកសាងពីឈើតុកមួយអង្គុយបាន2នាក់ព្រោះអូហើយក្នុងបន្ទប់មួយជាមធ្យមយើងអាចដាក់មនុស្សចន្លោះពី40ទៅ50នាក់ណាជាមធ្យមបងហើយខាងលើនេះយើងត្រូវដាក់ទាំងហាល4ប៉ុន្តែដោយសារយើងមានបច្ច័យមិនគ្រប់ចំនួនយើងដាក់2សិនទៅបងដាក់2សិនហើយអរគុណឧបាសកលោប៊ុនលេងឧបាសិកាអៀបឆៃគីមពីសន្តានាកាលីហ្វ័រញ៉ាអាមេរិកញោមមានសទ្ធាជ្រះថ្លាផ្នែកកង្ហានេះ3កង្ហា1 40ដុល្លារអាស្លាបដែកអាលុយមីញ៉ូមហើយអរគុណលោកបាសកាតាំកំប្រួននិងកូនចៅពីសន្តានាកាលីហ្វ័រញ៉ាអាមេរិកមានសទ្ធាជ្រះថ្លា2កង្ហា80ដុល្លារបងហើយនឹងញាតិញោមមួយចំនួនទៀតបងចឹងបន្ទប់3វាត្រូវចំណាយទាំងហាល6អូប៉ុន្តែបន្ទប់កដាលបើយើងដាក់យកល្អគឺយើងអាចដាក់4ព្រោះបន្ទប់កដាលនឹងវាវែងច្រើនព្រោះវែង
តែតាមដំណាក់កាលដំណាក់កាលហើយចំពោះទ្វាគឺយើងធ្វើពីដៃសុទ្ធតែម្ដងអត់ប្រើឈើទេសុទ្ធតែដៃព្រោះបង្អួចគឺមានដៃវាមានកញ្ចក់ព្រោះបង្អួចតែឥឡូវយើងអត់ទាន់ដាក់កញ្ចក់ទេដោយសារយើងធ្វើមិនទាន់ហើយព្រោះកាលណាបូកហើយអីហើយបានយើងអាចដាក់កញ្ចក់ទៅវាអត់ប្រឡាក់ហ្នឹងមែនកញ្ចក់តែប្រឡាក់ក៏បាក់ប្រឡាក់សំងប្រឡាក់អីហ្នឹងគឺពិបាកព្រោះនោះហើយជាងកំពុងតែធ្វើទស្សនភាពខាងក្រៅខាងក្រៅចំណែកខាងក្នុងគឺដូចថ្មបានបង្ហាញឲ្យញាតិញោមបានទស្សនាហើយថាវាកំពុងតែជិតហើយខាងក្នុងនៅឡើយតែដាក់ការ៉ូនេះញោមក្រៅការ៉ូហ្នឹងនេះអូដាក់តែការ៉ូមកហើយខាងក្នុងតែការ៉ូយើងបានទិញហើយហើយនៅឡើយតែមិនទាន់ដាក់ទេមិនទាន់រៀបភាសាជាងជួបរវល់ធ្វើខាងក្រៅហ្នឹងញោមមកយើងកំដរៀបការ៉ូមកគឺហើយចឹងទៅនេះការ៉ូដែលយើងបានទិញពោអា6ទឹកគឺ600មីលីម៉ែត្រគុណនឹង600មីលីម៉ែត្រអាក្រាស់អាល្អច្រើនពោនេះសតការ៉ូញញោមបងដាក់តែការ៉ូក្រាលហើយស្អាតភ្លឹងតែម្ដងស្អាតវាស្អាតណាប៉ុន្តែបច្ច័យគឺយើងមិនទាន់មានគ្រប់ចំនួនជួនជាងជួនគ្រឿងដែលពោសំឡងនៅឡើយទេច្រើនពោដូច្នេះសូមអំពាវនាវបណ្ឌិបាតញាតិញោមដែលមានទឹកចិត្តល្អស្អាតក្នុងកិច្ចការបុណ្យកុសលដែលមានសទ្ធាសេចក្តីជឿជាក់ប្រសាទៈសេចក្តីជ្រះថ្លាពមុតិតាសេចក្តីត្រេកអររីករាយក្នុងបុណ្យកុសលតម្កល់ចិត្តចេតនាជ្រះថ្លាក្នុងទានសាលភាវនាសូមអនុមោទនាអានឹងកូនក្មេងវាជួញជួនតាមពិតទៅចង់បានបុណ្យដែរញាតិញោមព្រោះនេះក៏ជាទូបុណ្យដែរញាតិញោមអូគាត់ប៉ុណ្ណេះក៏អាចចាប់ទុកថាបានបុណ្យកុសលដែរអានេះមានលើកទៅឲ្យខ្សាច់យើងយកមករែងថែមទៀតយើងប្រុសខ្សាច់បូកវាត្រូវការម៉ត់ត្រូវការម៉ត់នេះត្រូវការរែងវាថែមទៀតអូអបយ័តអីលើនោះមកយ៉ាចាប់បាទបាទThank you.
ណាទឹកចាំឃើញណាបើមើលពោសូមអនុមោទនាបុណ្យកសាងទីសេនាសនៈទានគឺជាបុណ្យមួយដែលប្រពុតទ្រង់ត្រាស់សម្ដែងចែងទុកមកថាបានអានិសង្ឃថតេជេរកាលគឺបានបុណ្យទាំងយប់ទាំងថ្ងៃអូព្រោះអីទីដេកទីអង្គុយគឺមនុស្សយើងរស់នៅអាស្រ័យដោយពឹងនៅបច្ច័យទាំង4គឺចៃវរៈបច្ច័យបណិបាតបច្ច័យសេនាសនៈតបច្ច័យនិងកលៀនកលៀនភេសជ្ជៈបច្ច័យពូបច្ច័យទាំង4នេះគឺមនុស្សយើងត្រូវការចាំបាច់បើអត់បច្ច័យណាមួយមនុស្សយើងមិនបានសេចក្តីសុខទេពូសុខមកពីការមានសំលីបំពាក់ណាចៃវរៈបច្ច័យសុខបានមកអំពីមានអាហារហូបចុកបណ្ឌបាតបច្ច័យសកអាស្រ័យបានមកពីទីដេកទីអង្គុយទីកន្លែងរស់នៅតុកតាំងក្រែកៅអីពុកខ្នល់ខ្នើយនិងផ្ទះសំបែងកត់សាលាអីជាដើមអញ្ចឹងទៅសកបានមកអំពីឆ្នាំសង្កូវកែរោគនិងភេសជ្ជៈផ្សេងផ្សេងដូច្នេះនេះហើយដែលជាសេចក្តីសុខរបស់មនុស្សហើយសត្វក៏វាអត់ត្រូវការសំលៀកបំពាក់មែនតែក៏វាត្រូវការចំណីអាហារបណ្ឌបាតបច្ច័យត្រូវការថ្នាំសង្កូវភេសជ្ជៈផ្សេងផ្សេងត្រូវការទឹកដើម្បីផឹកត្រូវការថ្នាំដើម្បីព្យាបាលពោសត្វក៏ត្រូវការថ្នាំដើម្បីព្យាបាលកលៀនភេសជ្ជៈបច្ច័យចា៎ប៉ុន្តែសត្វដូចអត់ត្រូវការសំលៀកបំពាក់ទេពូតែសត្វខ្លះក៏គេត្រូវការដែរដោយសារសត្វនៅប្រទេសដែលតិចសត្វស្រុកខ្លះគេដេកខោអាវស្លៀកពូពូហើយការបូកស៊ីម៉ងជីងជាងកត់សាលាក្នុងទីរាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដែលអង្គខ្ញុំប្រកាសអាត្មាភាពលូនសុវត្ថតែងតាមពាវនីយបណ្ឌិបាតជាហូហែតាមគម្រោងមនុស្សធម៌ធ្វើបុណ្យខ្មែរជួយខ្មែរក្តីណាតាមរយៈបណ្ដាញសង្គម Facebook YouTube website សេងលូនសុវត្ថគឺ LUONSOVATH ច្រើនពោមួយដំណាក់កាលម្ដងមួយដំណាក់កាលម្ដងគឺការបោះជំហានឈានទៅមុខគឺតែងតែរួចចាក់ផុតនៅសេចក្តីទុកទាំងឡាយទាំងពួងដោយការព្យាយាមវិរិយនតុខមច្ឆេតិដោយការអត់ធ្មត់ខន្តិបរមង្គតបោតីតខាទៅនឹងដោយសទ្ធាជ្រះថ្លាសទ្ធាយតរតិអោឃៀងដូច្នេះទាំងអស់នេះឈ្មោះថា
ជាបុណ្យកុសលមេផលដែលយើងក៏បីសាងក៏បីសន្សំអូពេលវេលាមិនរងចាំយើងទាំងអស់គ្នាទេពេលវេលាគឺជាមាសជាប្រាក់ហើយពេលវេលាក៏ជាបុណ្យកុសលទានសិលភាវនាដែរអញ្ចឹងកុំឲ្យពេលវេលាដ៏ល្អរបស់ខ្មែរយើងកន្លងផុតទៅយើងក៏បីចាប់ផ្ដើមពីឥឡូវគឺខំខិតខំកសាងណាការពារជាតិសាសនាទឹកដីប្រៃប្រឹក្សាឲ្យបានគង់វង្សតរៀងទៅដើម្បីជាផ្លូវនាំមកនៅសេចក្តីសុខដល់ខ្មែរគ្រប់គ្រប់គ្នាញាតិញោមក៏និតិភាពខាងនេះវាជាប់ប្របទៅនឹងមាត់ស្ទឹងមាត់ស្ទឹងជីក្រែងញាតិញោមឃើញនេះជាតតិភាពស្ទឹងជីក្រែងក៏ប៉ុន្តែវាហូតហែងមិនមានទឹកទេរហូតមកដល់ថ្ងៃនេះខែវស្សា7សីហា2019ហើយញាតិញោមមើលចុះមិនមានទឹកពោពេលនោះទឹកដក់តិចតូចហើយនោះมันមានត្រីអីអីទេច្រើនពោពូជត្រីវាស្លាប់នៅក្នុងរដូវប្រាំងអស់ហើយដោយសារតែរដូវប្រាំងវារិញស្ងួតហូតហែងធ្វើឲ្យដាច់ពូជត្រីប៉ុន្តែខ្មែរវាចម្លែកត្រង់តែគេថាមានទឹកមានត្រីនោះដែលស្គាល់អត់បានគេនោះទៅបើគេណាទីគេណាគេណាបើមិនគេណាតាមពុំអុយមកវារយទៅទៅគេនោះវាអាខ្លៃណាជីវិតរបស់ខាងណាអាខ្លៃណាអត់ជីវិតទៅមិនណាបាទអូហើយខាងនោះពេញចុះដែលបានកសាងរួចរាល់ជាស្ថាពរហើយបានទទួលការគ្រប់គ្រងពីញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសក្រៅប្រទេសដឹកនាំកសាងដោយប្រតិជនតុនកៅក៏ប៉ុន្តែយើងបានសម្ភារៈសំណង់ផ្សេងផ្សេងដូចជាថ្មដែកសាច់ពោពីកប់ហើយនៅសាលាយើងនេះផងដែរជាខ្លួនបងសូមអនុមោទនាបុណ្យញាតិញោមយើងកំពុងតែខ្វះខាតនៅសម្ភារៈសំណង់យើងកំពុងតែខ្វះខាតនៅបច្ច័យហើយយើងក៏ខ្វះខាតនៅសម្ភារៈផ្សេងផ្សេងផងដែរជាហូរហែសូមញាតិញោមពុទ្ធបរិស័ទអនុមោទនាបុណ្យទៅតាមពធជ្រះថ្លារៀងរៀងខ្លួនពួកនេះក៏ទប់កណ្ដាលក៏វាមានទ្វារ2ដែរច្រើនពោតែយើងមិនទាន់ធ្វើកណ្ដាលធ្វើអីនៅឡើយទេអ
អំពាវនាវនឹងបណ្ឌិតបាទញាតិញោមទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាក្នុងការកសាងកុដិសាលាសូមអនុមោទនាចូលបុណ្យយើងសន្សំតតតិចតិចទៅក៏គួងតែពេញគួងតែបានទទួលជោគជ័យច្រើនពោញាតិញោមប្រុសស្រីពោហើយទតិភាពជាហោហែក្នុងទីអារាមវត្តស្លែងជាស្បែងញាតិញោមឃើញហើយគឺកង្វះខាតកត់នេះកត់មានតែមួយនេះឯងសម្រាប់ចាត់ការគួងនៅហើយក៏សម្រាប់នេននេនជិត20អង្គគួងនៅក្នុងកត់នេះឯងដោយបន្ទប់មានតែ3បន្ទប់1សម្រាប់ចាតិកាហើយបន្ទប់2ទៀតសម្រាប់នេនេននិងកូនសាសលោកដូច្នេះក្នុងមកបន្ទប់លោកសង្ឃជោផច10អង្គ10នាក់អញ្ចឹងកម្រងរបស់គាត់នេះក៏កម្រង2ជឿនដែរតែកសាងបានតែប៉ុណ្ណេះក៏ស្លេះត្រឹមនេះទៅដោយសារអីដោយសារខ្វះខាតពូហើយក៏ຕົកចោលជាង10ឆ្នាំទៅព្រោះឯគាត់ដែលដឹកនាំនៅអង្គខ្ញុំកណាអាត្មាភាពនេះគឺកសាងក្នុងឆ្នាំ2017ចុងឆ្នាំ2017ហើយមកដល់ឥឡូវ19អញ្ចឹងមានន័យថាវា2ឆ្នាំហើយ2ឆ្នាំហើយហើយយើងសម្រាប់បានប្រមាណជា 70% ព្រោះនេះប្រមាណជា 70%ព្រោះហើយអាជឿនក្រោមនេះគឺវាបាន 90% ហើយជឿនក្រោមនេះនៅតដាក់ការ៉ូហើយលាបហើយបូកសំងខាងក្រៅជាងនេះហើយនឹងលាបថ្នាំគឺហើយជឿនក្រោមហើយក្បាច់ក្បោឲ្យចាំយើងពាក្យតាមក្រោយថែមថយទៀតទៅប៉ុន្តែជឿនលើញាតិញោមឃើញហើយគឺវាទៅត្រឹមតបូលនេះទៅត្រឹមតបូលដោយសារអីដោយសារយើងមិនមានបច្ច័យគ្រប់គ្រាន់តបូលយ៉ាងហើយណាស់ក៏យើងត្រូវចំណាយ $20,000ពូជាងទៅអាចថាធ្វើឲ្យតបូលហ្នឹងវាដំណើរការបានព្រោះយើងក៏ស្មានទៅមុខដែកពូទៅមុខដែកប្រកង់ហាញដែកអណៃយើងអត់ប្រើឈើទេប្រើដែកដូច្នេះប្រកង់ហាញដែកអណៃនោះយ៉ាងតិចក៏$10,000មុខដែកណាហើយចុះនៅមុខក្បាច់ក្បឿងថ្លៃជាងសពគ្រប់ដូច្នេះយើងប្រហែលជា $20,000ឡើងច្រើនពូពូចឹងឲ្យបានថាយើងក៏មិនទាន់អាចធ្វើបានក៏ຕົកត្រឹមនឹងសិនទៅច្រើនពូThank you.
ពោលឯទស្សនវិជ្ជាខាងនោះជាងក៏កំពុងតែកសាងគេហៅថាហោត្រៃអូគឺសម្រាប់ដាក់ធៀបប្រសពលោកគ្រូចារិការស់កំអឿនហើយនឹងគ្រូចារិការគ្រប់ចំនួនដាក់ជឿនលើច្រើនពូជឿនលើនោះហើយអស់ហើយនៅតែដាក់ទ្វាដាក់ពងអ៊ូគឺហើយហើយញញោមសម្រាប់ចំណាយជឿនក្រោមគឺសម្រាប់អាត្មាភាពគួងនៅអាត្មាគួងនៅក្នុងជាតិដីណានេះជឿនក្រោមនេះញញោមអូជឿនក្រោមហ្នឹងព្រោះឲ្យបានដាក់ទ្វារកញ្ចក់ដែរទ្វារដៃក្នុងហើយទ្វារកញ្ចក់ក្រៅកញ្ចក់នេះអាចឆ្លោះមុខបានព្រោះកញ្ចក់រាយស៊ីងកញ្ចក់រាយបាន់រាយស៊ីងព្រោះអានោះជាងកំពុងតែធ្វើចម្ដាក់ចម្ដៅឡើងហោត្រៃអញ្ចឹងកិច្ចការងារកសាងនៅក្នុងទីអារាមវត្តស្លែងជាស្បែងគឺញាតិញោមបានឃើញហើយគឺខាងនេះដឹកនាំកសាងដោយអាចារ្យគណៈកម្មការនិងលោកគ្រូចារិការចំណែកអាត្មាគឺដោយឡែកគឺអាត្មាដឹកនាំដោយម្អងឯងគឺកសាងកុដិនិងសាលាដែលមានកម្ពស់2ជាន់ទេបើខាងនោះសាលាឆាន់ញាតិញោមសាលាឆាន់ណាសាលាឆាន់សម្រាប់បនទៀនសម្រាប់ប្រសងឆាន់អូនោះញាតិញោមជិះម៉ូតូនោះគឺតាមផ្លូវឆ្ពោះទៅខាងនោះបងខាងនោះគឺគាត់លោកគ្រូសោតស្បំលោកគ្រូសោតស្បំលោកគួងនៅពីមុខពហិយខាងកើតនោះអូចឹងពោហើយនេះដើមពោធិព្រឹកដែលអង្គខ្ញុំគណៈអាត្មាភាពលូនសវាតបានដាំផ្ទាល់ដៃដោយដើមពោនេះគឺស្អាតមានពឿសនេះញាតិញោមពឿសម្បល់សស្អាតណាស់ញាតិញោមឃើញហើយអូហើយនេះដាំខ្ទួងឆ្នាំ2000ជាងថាជា2005 2006អីចឹងញាតិញោមពោះយើងក៏កំពុងតែដំណើរការកសាងព្រះពុទ្ធរូបតម្កល់ទុកក្រោមដើមពោធិ៍ហើយនេះព្រះពុទ្ធរូបសំងទេពោប៉ុន្តែកម្រងគឺកសាងថ្មភ្នំណាថ្មភ្នំវាល្អច្រើនពោហើយនឹងការបំពាក់អំពូលភ្លើងសូឡាបំភ្លឺក្នុងពេលរាត្រីញាតិញោមប្រុសស្រីឃើញហើយនោះពោហើយអំពូលសូឡាក្នុងមួយឈុតវានេះពោយើងចាយញាតិញោម80ដុល្លារញាតិញោម
80 ដុល្លារទាំងដងទាំងបកគោទាំងអីទាំងអស់ហ្នឹងណាពោលឲ្យពេលយប់គឺវាភ្លឺដោយស្វ័យប្រវត្តិញោមញោមអានេះគឺធ្វើទៀនពន្លឺធ្វើបន់ពន្លឺគាត់ហើយយើងបានបំពាក់មួយចំនួនហើយហើយក៏នៅខ្វះជាហូរហែបន្តទៀតច្រើនពូអញ្ចឹងយើងទៅមើលទស្សនវិជ្ជាដែលកំពុងដំណើរការកសាងព្រះពុទ្ធរូបតម្កល់ទុកក្រោមដើមពោធិ៍ដើមពោធិ៍ដែលមានអាយុកាលប្រហែលជារយឆ្នាំបងហ្នឹងហើយដូចញាតិញោមគាត់ជិះកង់ម្ដងទឹកស្រះលោកទឹកស្រះវឿតណាអូននេះហើយយើងបំពាក់អំពូលសូឡាពោលឲ្យអំពូលសូឡានេះគឺយើងដាក់ចន្លោះចន្លោះដោយសារយើងមិនមានបច្ច័យគ្រប់គ្រាន់ច្រើនពោក៏ធ្វើតាមដំណាក់កាលដំណាក់កាលអញ្ចឹងទៅហើយនេះគ្រោះក្រហមដែលយើងបានចាក់ប៉ុន្តែចាក់បានទៅតាមផ្លូវចំណែកខាងនោះគឺខៀវខៀវនោះស្មៅដុះនោះគឺអត់ទាន់បានចាក់ទេពោឯគ្រូក្រហមក្នុង1ឡាន40ដុល្លារញាតិញោម40ដុល្លារបងនោះសត្វអំពូលសូឡាហើយកន្លែងនេះគឺយើងជួសជុលលាបថ្នាំដាក់ទ្វារដាក់កង្អួចដើម្បីដាក់ធៀបញាតិញោមដែលកត់ក្រីក្រខ្វះខាតពុំមានលទ្ធភាពធ្វើជាតិដីជូនដល់ដាក់ធៀបដែរអីណាអញ្ចឹងយើងធ្វើកន្លែងនេះដាក់ធៀបរួមបងហ្នឹងហើយអានេះសំណងសល់ពីសង្គមមកផ្ទួងប្រហែលឆ្នាំ60ជាងណាវាសល់មកតែវារៀងពុកចាស់ត្រត្រោមបន្តិចហើយតែយើងកែកុនទៅកែកុននេះយើងបូកសំងបូកអីហើយយើងដាក់ទ្វារដៃទ្វារអីចឹងទៅព្រោះហើយបន្ទាប់ទៅយើងដាក់ដៃដៃទៅក៏វាអាចថាប្រើប្រាស់បានហើយច្រើនពូនខាងនោះដងទួងហើយនេះគឺដើមពោធិព្រឹកច្រើនពោដើមពោធិព្រឹកហើយកន្លែងនេះយើងដាក់សូឡាអំពូលភ្លើងសូឡាញាតិញោមឃើញអានេះ32វ៉ាត់គេហៅថាសូឡាកាដិនឡៃត 1.0 32វ៉ាត់អានេះភ្លឺបានជុំវិញច្រើនពោគឺវាល្អបងនេះទៅដាក់ហើយម្សិលមិញអីនឹងឯងហើយអរគុណបងប្រុសបងប្រុសឈុនមេងថងណានឹងភរិយាចៅឡងពី Fresno California អាមេរិកបងមានសទ្ធាជ្រះថ្លា6ដើមបងមួយដើម80ដុល្លារហើយតាមយោបាសក់លោមិនលែងឧបាសិកាអ៊ីតឆៃគីមពី Santa Ana California អាមេរិក20អច្រឡំ10ដើម10ដើមអូមកមិន10ទេដូចជា20ទៅហើយបានហើយនេះកន្លែងកសាងតម្កល់ព្រះពុទ្ធរូបຕົកក្រោមដើមពោធិព្រឹកដើម្បីជាទីគោរពសក្ការៈបូជាណាមកយើងទាំងអស់គ្នាគឺដាក់ព្រះពុទ្ធទ្រង់ត្រាស់ដឹងតែឥឡូវមិនទាន់បានយកមកទេហើយព្រះពុទ្ធគឺកសាងពីថ្មភ្នំថ្ម
ថ្មខេតព្រះវិហារថ្មខៀវញាតិញោមអូហើយដើមពោនេះមានអាយុច្រើនចំនួនហើយច្រើនពោអញ្ចឹងយើងកែកុនយើងជះគ្រូក្រាលក្រោមដើមពោនេះឲ្យស្អាតឲ្យល្អដើម្បីតម្កល់ប្រពុតរុកຕົកជាទីសក្ការៈបូជាព្រោះដើមពោគឺតំណាងឲ្យប្រពុតទ្រង់ត្រាស់ដឹងទៅជាដើមឈើតំណាងឲ្យពុទ្ធសាសនាហើយដើមពោនេះមាន2ដើមណាញាតិញោមខ្យល់បក់មកឡើងត្រជាក់ញាតិញោមហើយនេះយើងចាក់គ្រូក្រហមហើយអរគុណផងដែរញោមឧបាសកលោបុនលេញោមឧបាសិកាអ៊ីតឆៃគីមពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិកញោមមានសទ្ធាផ្នែកចាក់គ្រូនេះចំនួន3ឡាន1ឡាន40ដុល្លារហើយឧបាសិកាតាន់កំប្រួនឧបាសិកាតាន់កំប្រួននិងកូនចៅពីសាន់តាណាកាលីហ្វ័រញ៉ាអាមេរិក2ឡានព្រោះចឹង5ឡានសរុបទៅហើយឧបាសកសេងស្រុនស្រេងនិងកូនចៅញាតិមិត្តពីញូម៉ាឃីតអង់តារីយ៉ូប្រទេសកាណាដាចាក់គ្រោះក្រហម15ឡានហើយនឹងកសាងប្រពុតរូបតម្កល់ទុកក្រោមដើមពោនេះចិត្តជាថវិការបស់ញោមប្រមាណជាជាង 2,000 ដុល្លារណាញាតិញោមបងហើយទស្សនវិជ្ជាខណុកគឺស្រះទឹកនោះស្រះទឹកមាន2ណាមានឆ្វេងស្ដាំនេះខាងកើតពហិញញោមខាងកើតពហិហើយនោះកត់លោកគ្រូសោតស្ដាំនោះលោកគួងនៅទីនោះហើយច្រានពោលោកធ្វើជាដីលោកគួងនៅស្ងាត់ម្ងឯងអញ្ចឹងណាបងហើយញាតិញោមក៏តែងតែទៅរោគលោកក្រោយទឹករំដោះគ្រោះសោតធัวលើករស័យអីផ្សេងផ្សេងទៅតាមជំនឿរបស់ញាតិញោមទៅតាមសទ្ធារបស់ញាតិញោមហើយលោកកសាងលោកគួងនៅខាងនោះឯងនេះញាតិញោមមកដឹកទឹកញាតិញោមឃើញដឹកទឹកទៅប្រើប្រាស់ទឹកវឹកទៅអូព្រះវិហារវត្តស្លែងទៅបើអញ្ចឹងបើញាតិញោមមានសទ្ធាផ្នែកណាមួយទាំងផ្នែកជាក់ដីគ្រោះក្រហមគឺយើងត្រូវការច្រើនច្រើនពោតែបើញាតិញោមចូលគឺយើងជាបានជាក់ទៀតទៅបើអត់ទៅគឺយើងអត់ទៅតាមនឹងគឺ1ឡាន40ដុល្លារហើយបើញាតិញោមមានសទ្ធាជ្រះថ្លាផ្នែកអំពូលសូឡាមកដើមមកឈុតរបស់វាទាំងអស់ហ្នឹងគឺ80ដុល្លារនេះញាតិញោម
ពសុំអនុមោទនាបុណ្យញាតិញោមធ្វើបុណ្យបានបុណ្យណាពូធ្វើបាបបានបាបពូដូច្នេះញាតិញោមក៏បីរួមគ្នាធ្វើតែអំពើល្អជាបុណ្យជាកុសលតម្កល់ចិត្តចេតនាជ្រះថ្លាក្នុងទានសិលភាវនាទើបយើងទាំងអស់គ្នាបានសុខទាំងអស់គ្នាចម្រើនទាំងអស់គ្នាហើយបើយើងចេះតែធ្វើបាបគ្នាលួចប្លន់កាប់សម្លាប់គ្នាចោទចាប់សពគ្រប់ប្រការប្រព្រឹត្តអំពើហិង្សារំលោភសិទ្ធិមនុស្សហើយផ្សេងផ្សេងអានឹងវាអត់បានសុខទេចរន្តពោយើងក៏ចង់សុខគេក៏ចង់សុខដូច្នេះបើយើងចង់សុខយើងកុំឲ្យຕົកគេណាញាតិញោមពោហើយនេះដើមរៀងប្រសូតដែលមានអាយុកាលយូរវែងហើយតាំងពីថ្មបួសមកឃើញប៉ុណ្ណេះនៅតែប៉ុណ្ណេះឯងហើយផ្កាគ្រប់រដូវស្អាតដែរញាតិញោមផ្កាគ្រប់រដូវណាហើយអត់ធំទៅណាដែរនៅតែប៉ុណ្ណឹងព្រោះផ្កាញាតិញោមផ្ការៀងប្រសូតប៉ុណ្ណឹងក៏មានកម្រងដាក់ពុទ្ធរូបក្រោមដើមរៀងប្រសូតដែរក៏ប៉ុន្តែຕົកពេលក្រោយព្រោះអានេះយានជំនិះផ្លូវទឹកគឺកណូតកណូតវត្តស្លែងហើយជាស្ដែងគឺវត្តមានទឹកបើកចឹងមានកណូតនៅលើគោកព្រោះហ្នឹងហើយកណូតនេះក៏បានពីសធាជ្រះថ្លាញាតិញោមក្រៅប្រទេសឬបានជួយកន្លងមកផងដែរហើយនេះដើមរការកាមានបលាណាញាតិញោមអានេះមិនមែនលកាដែកទេអានេះលកាដើមឈើព្រោះស្អាតដែរអានេះគេថាកំលួចប្រពន្ធកូនគេហ្នឹងយកឡើងលកាដែកណាញាតិញោមនេះតែនេះលកាឈើទេមិនមែនលកាដែកទេណាព្រោះហ្នឹងការដាំដើមឈើជាមលប់គឺបានបុណ្យណាញាតិញោមបានបុណ្យកុសលអានេះដើមពោក៏ថ្មដាំផ្ទាល់ដៃដែរតែអានេះពោដូចជាអត់ស្អាតដោយអាមួយដោយថ្មប្រហែលមុននេះបន្តិចទេអានោះស្អាតជាងពឿសអានេះអត់ពឿធម្មតាពោចឹងអរគុណញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសដែលបានទេសនាសូមជូនបន់ជូនកុសលមគ្គផលបានដល់ញោមញាតិទាំងឡាយសូមបានសុខសប្បាយសុខកាលសុខវិលាសូមអនុមោទនាបាទញាតិញោមមានសទ្ធាសូមតេតងមកកាន់ថ្មភាពលូនសូវាតាមទូរស័ព្ទលេខ012 8383 22ឬឆាតមក Facebook Page សូវាតលូនណា www.facebook.com/sovatluon សូវាតលូនគឺ SOVATHLUON ឬក៏ Facebook account លូនសូវាត www.facebook.com/luonsovat លូនសូវាតគឺ LUONSOVATH ឬតាម YouTube www.youtube.com/luonsovat លូនសូវាត LUONSOVATH ឬតាមទូរស័ព្ទលេខ012 8383 22ញាតិញោមអរគុណញាតិញោមច្រើនពលាសុខចម្រើនទាំងអស់គ្នាបង